បាទគោរពជ្រាបសួរដល់បាទអំពូមីមីងបាទទាំងអស់គ្នាបាទសារជាថ្មីបាទសម្រាប់ថ្ងៃទី21ខែ7ឆ្នាំ2026អំពូមីមីងនេះបាទតាបងប្អូនណាគឺខ្ញុំបាទរៀបបាទតម្រុយបាទចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទរួចរាល់ហើយបងប្អូនទាំងអស់គ្នាបាទសម្រាប់ការបាទបំពេញកងបាទយកលេខសំណាងពុកម៉ែបងប្អូនទាំងអស់គ្នាបងណាបាទសម្រាប់ថ្ងៃទី21បងប្អូនទាំងអស់គ្នាបាទតាបងប្អូនណាបាទហើយមុនជាដល់ការបាទបំពេញកងបាទយកលេខសំណាងបាទថ្ងៃទី21បងប្អូនណាបាទយើងក៏លេខមកមើលបាទថ្ងៃទី20តិចសិនបងប្អូនបាទថ្ងៃទី20របស់យើងនេះបាទយើងចូលបានច្រើនមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាបងណាយើងចូលបានច្រើនបងប្អូនណាបាទសម្រាប់លេខតម្រុយរបស់យើងប៉ុន្តែយើងចូលបានតែលេខតូចទេបងប្អូនបាទលេខធំរបស់យើងគឺយើងអត់បានចូលទេបងប្អូនទាំងអស់គ្នាបងប្អូនបាទយើងចូលបានតែលេខតូចទេបងប្អូនបាទលេខធំរបស់យើងគឺយើងអត់បានចូលទេពុកម៉ែបងប្អូនទាំងអស់គ្នាបាទចូលបានទាំងអូសចូលបានទាំងចំបាទបងប្អូនបាទចូលសាហាវបងប្អូនទាំងគ្នាបាទហើយស្រាប់ក្របដែលចូលល្អជាងគេបងគឺក្រប54បាទក្រប54នឹងចេញដូចជាប្រមាណវេនពុកម៉ែបងប្អូនទាំងអស់គ្នាបាទចេញច្រើនវេនមែនទែនពុកម៉ែបងប្អូនទាំងគ្នាបងប្អូនណាបាទតាបងប្អូនយើងបាទតាខ្ញុំព្រីបធីបតែបន្តិចតួចបានហើយបងប្អូនណាបាទហើយយើងក៏មិនព្រីបធីបច្រើនពេកបងប្អូនទាំងគ្នាបាទប្រយ័ត្នបងប្អូនយើងធុញអញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាបងប្អូនណាបាទតាហ្នឹងហើយបងប្អូនទាំងគ្នាបាទតាសម្រាប់ការបាទដាក់តម្រុយបាទនៅថ្ងៃការវិលកងជលិកសម្រាប់បាទនៅថ្ងៃទី21បងប្អូនណាបាទតាបងប្អូនយើងអរគ្នាបាទប៉ុន្តែបងប្អូនណាបាទថ្ងៃទី20នេះបងប្អូនណាបាទបងប្អូនយើងដែលបានឆាត់មកយកលេខរបស់ admin បងប្អូនណាគឺយើងបានចូលទៀតហើយពុកម៉ែបងប្អូនអរគ្នាបងប្អូនណាបាទយើងចូល3ថ្ងៃចប់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទ3ថ្ងៃ4ថ្ងៃចប់គ្នាបងប្អូនទាំងអស់គ្នាបាទបងប្អូនណាបាទចូលបាន3ថ្ងៃ4ថ្ងៃចប់គ្នាហើយបងប្អូនទាំងអស់គ្នាបាទបងប្អូនដែលបានឆាត់មកយកលេខគឺបងប្អូនដឹងហើយបាទបងប្អូនណាបាទបងប្អូនដែលបានឆាត់មកយកលេខពី admin គឺបងប្អូនដឹងហើយថាចូលមិនពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនណាបាទតាបងប្អូនសម្រាប់ថ្ងៃទី20មក6កន្លះបងប្អូនណាគឺខ្ញុំឲ្យពុកម៉ែបងប្អូនគ្នាបាទលេងបាទ20បាទជាមួយនឹង26 28 26បាទ97បាទបងប្អូនទាំងគ្នាណាបាទគឺយើងចូលចំបាទ28ប៉ុសសេបាទយើងចូលត្រង់ប៉ុសបណ្ដោយពុកម៉ែបងប្អូនទាំងគ្នាណាបាទចូលបានត្រង់ប៉ុសបាទប៉ុសសេដែរពុកម៉ែបងប្អូនទាំងគ្នាបាទសម្រាប់បងប្អូនយើងដែលបានឆាតមកយកលេខបងប្អូនណាបាទគឺបងប្អូនដឹងហើយបាទថាយើងចូលឬក៏មិនចូលយ៉ាងម៉េចពុកម៉ែបងប្អូនទាំងគ្នាបាទបងប្អូនណាបាទហើយបងប្អូនយើងដែលចង់បានលេខបាទតាមឆាតអីបងប្អូនណាបាទម៉ោង4ម៉ោង6អីបងប្អូនអាចធ្វើការឆាតចូល page បាទបងប្អូនអាចឆាតចូល page បានពុកម៉ែបងប្អូនទាំងអស់គ្នាបាទ admin មានដាក់លេខឲ្យដែរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្អីសកុនរបស់យើងគឺសកុនតាមទឹកចិត្តទេបងប្អូនណាបាទតាបងប្អូនទាំងអស់គ្នាបាទតាហើយបងប្អូនណាបាទតាបាទស្រាប់ថ្ងៃទី21បងប្អូនបាទ21បាទខែ7ឆ្នាំ2027បាទយើងឈានមកដល់ការបំពេញកងបាទយកលេខសំណាងពុកម៉ែបងប្អូនទាំងគ្នាបងប្អូនបាទតាបាទសម្រាប់ថ្ងៃទី21បងប្អូនបាទតាយើងបំពេញបាទលើកទី1បាទសម្រាប់ក្របទី1បាទវិលលើកទី1បាទសម្រាប់ក្របទី1ដែរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទគឺយើងចូលបានលេខបាទលេខ9ពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងចូលបានលេខ9បងប្អូនគ្នាបាទតាបាទសម្រាប់ក្របទី2បាទសម្រាប់ការបង្វិលបាទលើកទី2របស់យើងបាទយើងចូលបានកៅប្រមាណបងប្អូនយើងបាទចាំមុតមើលបាទកៅ3បងប្អូនយើងចូលបានលេខ3ទៀតហើយពុកម៉ែបងប្អូនទាំងគ្នាណាបាទយើងចូលបានលេខ3ទៀតហើយបងប្អូនគ្នាបាទតាបាទយើងបង្វិលបាទលើកទី3បាទសម្រាប់ក្របទី2បាទបង្វិលលើកទី3សម្រាប់ក្របទី2របស់យើងបាទគឺយើងចូលបានលេខបាទគឺយើងចូលបានលេខ4ពុកម៉ែបងប្អូនទាំងគ្នាបាទយើងចូលបានលេខ4បងប្អូនបាទតាបងប្អូនយើងបង្វិលបាទលើកទី4តើយើងចូលបាន40ប្រមាណបងប្អូនយើងបាទចាំមុតមើលបាទអីយ៉ាបាទចូលបាន40គត់បងប្អូនបាទយើងចូលបានលេខ0បាទកប់ចុងក្រោយរបស់យើងបងប្អូនណាបាទតាបាទយើងបង្វិលបាទលើកទី5បាទលើកទី5ពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទលើកទី5បាទសម្រាប់ក្របទី5របស់យើងបាទយើងចូលបានបាទលេខ8បងប្អូនណាបាទយើងចូលបានលេខ8បាទយើងចូលបានខ្ទង់8បងប្អូនទាំងគ្នាបាទតាយើងបង្វិលបាទលើកទី6បាទយើងចូលបាន8ប្រមាណបងប្អូនណាបាទចាំមុតមើលបាទគឺយើងចូលបានលេខ1ពុកម៉ែបងប្អូនទាំងគ្នាណាយើងចូលបាន81បងប្អូនទាំងគ្នាបាទយើងបាន3ក្របហើយ93 40គុត81ពុកម៉ែបងប្អូនទាំងគ្នាបាទតាបាទយើងបង្វិលបាទជាលើកទី7បាទសម្រាប់ក្របទី4របស់យើងបាទគឺយើងចូលបានលេខ9ទៀតហើយបងប្អូនបាទអាយ៉ាបាទយើងចូលបានខ្ទង់អូសមកក្របហើយបងប្អូនគ្នាបាទតាបាទយើងចូលបាន9ប្រមាណបងប្អូនណាបាទចាំអត់មើលបាទអីយ៉ាបងប្អូនលេខដែល admin ស្រឡាញ់ទៀតបងប្អូនបាទ92បាទ92 93នេះបាទស្រឡាញ់បាទពេញបេះដូងបាទបាទ92 93នេះគឺស្រឡាញ់ពេញបេះដូងបាទពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទតាបងប្អូនយើងទាំងអស់គ្នាបាទតាបាទសម្រាប់លេខតូចរបស់យើងមានអស់ហើយបងប្អូនបាទតាយើងបង្វិលបាទយកលេខធំបាទសម្រាប់ការបង្វិលបាទលើកទី1បាទសម្រាប់ក្របទី1បងប្អូនណាបាទតាអេបាទលេខ9នេះណាបាទមើលទៅតាណាលេខ9ទៀតបាទតើបងប្អូនយើងចូលបានលេខ0ពុកម៉ែបងប្អូនទាំងអស់គ្នាបាទចូលបានលេខ0បងប្អូនប៊ីនឹងលេខ9ទៀតពុកម៉ែបងប្អូនគ្នាបាទតាបាទលើក្របទី1បាទចូលបានលេខ0បងប្អូនអីយ៉ាបាទលេខ0ទៀតពុកម៉ែបងប្អូនគ្នាបាទអីយ៉ាមានរឿងទៅតាមដានហើយ
bọc bộ thế nó bạn ta vừa lên tí bay bạn tích ban lịch xôn để thầy bạn xôn bay đam bạn đôi cà là ngày muốn đi cho bạn cho xôn bay đam nước bạn đó là bạn xa hai bốn xôn bay đam men bông mai muốn đi đó khi bạn đò cò bốn hai bạn bốn trăm ly thông đi tục bốn bạn saro bay đam bạn lượng muốn nhâm club đã cho saro bay đam này bông mai bốn đi đó khi bốn các bạn đôi chỉ cho khai muốn như đã cho bạn ở saro bay đam bốn các bạn ô đó là em sniper rồi bốn bạn em ta bốn bạn dương với chỉ lực tí bốn mà sầm rạp cọp tí pi bạn nghe bạn với bạn chẳng thế bông mai bốn đó thế bạn bốn các bạn và khi cho bạn lê bạn pram pí bông mai bốn đó thế bạn lê pram pí bốn khi mà ta dương với bạn chỉ lực tí bạn pram và tích bumper lên tới bông mai bốn các bạn bạn đi cho bạn lệnh môi bông mai một khi bạn đi cho bạn lệnh môi bốn thì ta dương với bạn chỉ lực tí vào muối bumper đập vào má nó bốn dương mà bumper đập pram bay bạn dương cho bạn lấy pram bay bốc mai bốn điện ọt thì bốn bạn ta dương bạn pi tung hai bốn bạn zero bay đá bạn chỉ muốn bumper đập bay bốn bạn ta dương bumper bạn chỉ lấy tí bạn pram pi bạn sầm rạp tí bay bạn cái cho bạn lấy bốn bốc mai bốn dương bạn cho bạn lấy bốn bạn ta bạn dương bumper bạn chỉ lấy tí pram bay bạn dương bumper lấy tí pram bay bạn dương cho bạn lấy ná bốn dương bạn cái cho bạn lấy muối bốn bạn lấy muối bông bốn bạn bớt sân chia nhầm vật lực còn như sân nhà pa lấy pi với một cứ lấy đây nhầm sờ đài một buôn đập pi ôi bạn không bạn bốn ơi bạn tránh buôn đập bay với một bạn châu đó buôn đập bay bốn bạn ơi bạn sờ nhầm về tới nhầm sờ buôn đập pi bông và tay việt đó đập bay một mai bốn tỏ bốn bạn ta lấy thông dương dương miên hai bốn bạn zero bạn bạn đập bay bạn chưa muốn buôn bạn đập bay một mai bốn tỏ khi bốn bạn ta sờ bị ố bạn cứ dương vô lấy cài một crop một khi bạn đi xa ta dương miền cài pi bò bạn cài pi cài bảy bạn lấy nước lên nhom sờ lạnh này cài pi cài bảy ta muốn bạn dương là so tài sai mà trong miền pa tế một bạn ta dương một bạn chỉ chấm luôn pram đó và sân chơi vừa là bán chỗ bạn dương vô tam bò một mai một khi bạn ta bạn vừa lên tìm mối bạn para chơi hái một con dướng bạn ta bạn dương một bạn chỉ lên tí pí sái bẹt bạn lên tí pí đến khơi đi đấy bốn khi bạn ta dương vừa lên tí bấy chỗ nói mình bựa vào đau bạn lên tí bấy cho đôi một mai một khi bạn muốn bạn dương bàn hai euro khơi nhé bạn muốn cho bạn ô xài và như cho bạn ô xài một mai bốn điện thoại thì bốn bạn ta lấy tôi đi thông mà dương miền ở hai bốn bạn lấy tôi đi thông bạn bốn bạn cái bay xài cốt đập bầm bay cái pí zero bumper đập bầm bay buôn đập bay bạn hãy lấy ô dương miền ô cái bạn chung với ô xài bạn ô cái ô xài một mai một thì bốn bạn ta bốn dương bạn sắp cam với con mà du lịch năng bạn ở ngày tìm một hay muối bốn bạn cứ dương bạn có chuyện một đó tìm chậm hái bạn bông này bạn khơi bị tổ này hai ba con complete bạn chưa là chia sẻ cho video ở bên đây bên này mỗi phong bộ bồn điều để trong ban lịch tam chạm bạn sẽ còn tam thực chất đấy một bộ ảnh chạm châu phê bản một bài bộ bồn đồng phê bản con đồng bộ bồn hiện đó khi là ban tam nan bạn ca bộ con cái lịch sử nằm muốn mặt chân bộ bồn đó khi bạn hay mà cướp mong cướp với liều một bà cuốn bạn xong chụp điệp lý